សួស្តីជនរួមភាសាសិស្សានុសិស្សជាទីរាប់អានថ្ងៃនេះយើងមករៀនមកជាបន្តទៀតគឺមេរៀនប្រភេទដដែលមេរៀនប្រភេទនេះដកស្រង់ពីសៀវភៅគណិតវិទ្យាថ្នាក់ទី4បាទអញ្ចឹងនេះជាវីដេអូទី4ភាគទី3មេរៀនទី2នៅក្នុងសៀវភៅគណិតវិទ្យាថ្នាក់ទី4ប្រភេទការប្រៀបធៀបប្រភេទមានភាគបែងដូចគ្នាណាការប្រៀបធៀបប្រភេទមានភាគបែងដូចគ្នាអញ្ចឹងកូនកូនទាំងអស់គ្នាបានរៀនរួចមកហើយកាលពីថ្នាក់ទី3បាទអញ្ចឹងភាគបែងដូចគ្នាប្រភេទដែលមានភាគបែងដូចគ្នាគឺអត់ពិបាកទេយើងប្រៀបធៀបតែភាគយកនិងភាគយកបានមានតែភាគយកទេដែលខុសគ្នាតែយើងអាចយកមកធ្វើការប្រៀបធៀបបានឥឡូវកូនមើលរូបករូបកោរូបទាំងមូលនឹងបានបែងចែកជា2 4 6 8កាឡាអញ្ចឹង8កាឡាគេផាត់យក1 2 3 4 5គូណាអញ្ចឹងបានន័យថា5ភាគ8អញ្ចឹងគូណៃរូបទាំងអស់គឺ8បាទហើយជំទោសរូបទាំងអស់គឺ8គូសិពីក្រោមហើយរូបដែលគេផាត់យកគឺ5យើងអានថា5ភាគ8រីឯរូបខាងស្ដាំរូបខនេះក៏អ៊ីចឹងដែរអ៊ីចឹងយ៉ាងម៉េចគឺរូបទាំងអស់ហ្នឹងមានចំនួន8ដូចគ្នាបែងចែកជា8កាឡាដូចគ្នាហើយគេផាត់យកដល់ទៅ2 4 6 8 2 4 6 7បាទអញ្ចឹងយើងអានថា7ភាគ8អញ្ចឹងមេរៀនប្រៀបធៀបយើងចង់ដឹងថា5ភាគ8ហើយនឹង7ភាគ8មួយណាធំជាងឬក៏មួយណាតូចជាងអញ្ចឹងដល់យើងនឹងហើយថាប្រភេទដែលមានភាគបែងដូចគ្នាខ្ញុំមិនកូនពិតជាវាគឺយើងមើលភាគយកខាងលើទៀតដឹងថាមួយណាធំជាងអញ្ចឹង5និង7ទៅឆ្លើយមើលមួយណាធំជាងបាទគឺ5 7ដូច្នេះហើយតែយើងហៅមកទៅ7ឬក៏ហៅមកទៅ5បាទត្រឹមត្រូវហៅមកទៅ5 7ពីព្រោះចំនួនណាធំទាំងយើងដាក់សញ្ញាធំនឹងគឺហៅមកទៅរវាងក៏ប៉ុន្តែយើងអានតាមចំនួននៅខាងមុខចឹង5វាតូចជាងអញ្ចឹងយើងអានថា5ភាគ8តូចជាង7ភាគ5 3បាទបើយើងយក7ភាគ8ដាក់ខាងមុខអញ្ចឹងអាហាមាត់ហ្នឹងវាទៅជា7ភាគ8បាទវាហាមាត់មករកខាង7 8ធំជាង5ភាគ5 3បាទវាអញ្ចឹងទៅវិញគាត់ណាបាទដោយសារយើងយក7ភាគ8ធំជាងមកដាក់ខាងមុខអញ្ចឹងវានៅតែហាមាត់បែរមករកខាង5ខាង7ភាគ8ដដែលអញ្ចឹងយើងចូលទៅមើលសេចក្តីបញ្ចូលតាមសុភៅពុំហ្នឹងណាគេថាម៉េចខ្លះគេថារូបកបែងចែកជា8ចំណែកស្មើគ្នាផ្នែកផាត់ពណ៌មាន5ចំណែកគឺ5ភាគ5 3ដូចលោករូបយល់មកអញ្ចឹងរូបខបែងចែកជា8ចំណែកស្មើគ្នាបាទដូចរូបកដែរក៏ប៉ុន្តែផ្នែកផាត់ពណ៌មាន7ណាគាត់ណា7 2 4 6 7ចំណែកប្រភេទចំណែកគឺយើងហៅថា7ភាគ5 3អញ្ចឹងចូលមកក្រោមគេប្រាប់ថាម៉េចគូនយើងបាន7តូចជាងសំទោស5តូចជាង7ឃើញទេគេប្រៀបធៀបតែភាគយកទេឬយើងនិយាយថា7ធំជាង5បាទដូច្នេះ5ភាគ8យើងសរុបថា5ភាគ8តូចជាង7ភាគ5 3ឬយើងនិយាយធំមុន7ភាគ8ធំជាង5ភាគ5 8យើងសរសេរសញ្ញាក៏ណានេះគឺជាពាក្យតូចជាងឬធំជាងដល់សញ្ញាយើងសរសេរ5ភាគ8ដាក់សញ្ញានឹងសញ្ញាស្រួលអញ្ចឹងយើងអានថា5ភាគ8តូចជាង7ភាគ5 3ឬ
7/8 ធំជាង5/5/3តោះយើងចូលទៅមើលបំរាប់របស់គេអញ្ចឹងគេប្រាប់ដូចជាបញ្ញត្តិកូនត្រូវតែចាំត្រូវតែអានឲ្យបានច្រើនដងជាពិសេសដើម្បីឆាប់ចេះកូនត្រូវតែណាកត់មេរៀនឲ្យស្ដាប់ការបញ្យោច្រើនដងណាកូនណាតោះឥឡូវយើងហាត់អានទាំងអស់គ្នាដើម្បីប្រៀបធៀបប្រភាគមានភាគបែងដូចគ្នាយើងប្រៀបធៀបភាគយកនិងភាគយករីឯភាគបែងទុកនៅដដែលតើគុនហាត់អានឡើងវិញដើម្បីប្រៀបធៀបប្រភាគមានភាគបែងដូចគ្នាយើងប្រៀបធៀបភាគយកនិងភាគយករីឯភាគបែងទុកដដែលបាទដូចថ្ងៃមុនដែរយើងរៀនពីការពិភាក្សាទី3អញ្ចឹងអញ្ចឹងអាចដូចគ្នាយើងមិនមានអីទៅប្រៀបទេពីព្រោះចំនួនសរុបទេយើងប្រៀបតែចំនួនណាដែលគេយកច្រើនជាងឬក៏តិចជាងយើងដឹងហើយអរគុណឥឡូវយើងសាកមកហាត់ធ្វើមើលតើកូនយល់ដូចលោកគ្រូតើឬនៅបើនៅយើងទៅគិតឡើងវិញទៅមើលមេរៀនឡើងថាវិញដើម្បីគិតឲ្យបានត្រឹមត្រូវមិនជាពិបាកឯងកូនកាលណាយើងឃើញភាគយកធំជាងឬក៏តូចជាងយើងដឹងថាចំនួនហ្នឹងធំជាងឬក៏ប្រភេទតូចជាងហើយតោះយើងអានជាមួយលោកគ្រូកូនណាលោកមហាតចូលប្រៀបធៀបប្រភេទដោយប្រើសញ្ញាឯងកូនបាទសញ្ញាតូចជាងសញ្ញាធំជាងឬសញ្ញាស្មើអញ្ចឹងកូនជាណាំណាវាហាមាត់ទៅចំនួនណាចំនួននោះវាធំជាងបាទបើនិយាយបានន័យថាអាខានដែលវាបែកគូតហ្នឹងគឺវាតូចអញ្ចឹងក៏កូនមើលរូបដូចគ្នាកូនណា7ភាគនេះតានេះ7ភាគហើយផាត់ទីគេយកខាងលើគឺពី4ទៅ4ទេផាត់ទៅខាងក្រោមនេះកាត់យកឬគឺដល់ទៅ5ណាគេផាត់យកដល់ទៅ5ហើយនេះទៅលើ1ក៏ប៉ុន្តែគេដាក់4នៅពីមុខកូនណាអញ្ចឹង4 7 4តូចជាង5អញ្ចឹងកូនឯងបាទដាក់សញ្ញាតូចតូចជាងកូនណាបាទឬក៏បាននិយាយថា5 7ធំធំជាងដែរប៉ុន្តែយើងមិននិយាយពីច្រាស់ទេយើងនិយាយតាមលេខ4មុននៅខាងមុខអញ្ចឹង4តូចជាង5 7ខកូនរូបនេះមាន6ភាគខាងនេះផាត់យក4ខាងនេះផាត់យក5មួយណាច្រើនជាងបាទ5ច្រើនជាអញ្ចឹង5មុខទៅខាង5ដដែលបាននិយាយថា4ភាគ6ហ្នឹងតូចជាង5ភាគ6តើកូនមើលលំហាត់កើកើយ៉ាងម៉េចកូនរូបហ្នឹងមាន4ភាគដូចគ្នាកូនលំហិចណគឺមើលរូបមានតែ1ហ្នឹងបន្តែគេផាត់យកផ្សេងគ្នាខាងនេះផាត់យក4ខាងនេះក៏ផាត់យក4ក្នុងចំណោម9ដូចគ្នាអញ្ចឹងបានន័យថាចំនួនហ្នឹងយ៉ាងម៉េចកូនបាទស្មើគ្នាល្អណាកូនស្មើគ្នាចុះកើបាទ2ប្រកាសជាតូចជាង3ហើយសញ្ញាតូចមកអញ្ចឹងវាហៅមកត្រាខាងធំ3ភាគ3តាកូនអញ្ចឹងទៅមើលលំហាត់ងើអញ្ចឹង6ជាង6យើងមិនបាននិយាយទេភាគបែងយើងគាត់តែភាគយកបាទ5ធំជាងល្អណាកូនចុះ7ហ្នឹង6ខាងលើបាទ7ធំជាង9ហ្នឹង12បាទ12ធំជាងអរគុណចុះជើបាទត្រឹមត្រូវជើគឺ8ធំជាង4 8ភាគ10ធំជាង4ភាគ10ចុះជើបាទ7ធំជាងអញ្ចឹងយើងថា6តូចជាង7ហាមកតែខាង7វាធំ6វាតូចចុះ15 13បាទត្រឹមត្រូវគឺ15ភាគ16ធំជាង13ភាគ15 1បាទអរគុណអញ្ចឹងយើងនឹងបន្តទៅមេរៀនចំណុចមេរៀនថ្មីមួយទៀតនៅពេលបន្តិចទៀតគាត់ណាបាទបាទតោះគុណសិស្សទាំងអស់គ្នាឥឡូវយើងបន្តមកចំណុចមេរៀនការរៀបលំដាប់ប្រភេទមានភាគបែងដូចគ្នាបាទម្ដងនេះគាត់ណាចំណងជើងថាការរៀបលំដាប់ប្រភេទមានភាគបែងដូចគ្នាបាទស្រីនៅថ្ងៃមុនកាលណាប្រភេទដែលមានភាគបែងដូចគ្នាមិនថាប្រភេទណាធំជាងប្រភេទណាឬក៏ប្រភេទណាតូចជាងប្រភេទណាយើងមើលតែភាគ
ាកយើងទាំងគុណណាអញ្ចឹងរូបនេះត្រូវបានបែងចែកជា6ផ្នែក6ភាគដូចគ្នារូបទី1ផាត់យក2ផ្នែក2ភាគរូបទី2ផាត់យក5ភាគហើយរូបទី3ផាត់យក3ភាគអញ្ចឹងដូចថ្ងៃមុនអញ្ចឹងគឺទី1គាត់ត្រូវដឹងថាចំនួនណាធំជាងអញ្ចឹងយើងមើលភាគណាអញ្ចឹង2តូចជាង5 5ធំជាង3អញ្ចឹងតូចជាងគេគឺ2ភាគ6បន្ទាប់មកទៀតដែលធំជាង2ភាគ6គឺ3ភាគ6ហើយចុងក្រោយគេ5ភាគ6ធំជាងគេនេះគាត់ដូចកុមារគាត់និយាយបងគាត់មើលណាអញ្ចឹងដល់2តូចជាង3 3តូចជាង5ដូច្នេះនាំឲ្យ2ភាគ6តូចជាង3ភាគ6ហើយ3ភាគ6ហ្នឹងតូចជាង5ភាគ5 6នេះគាត់ណាអញ្ចឹងយើងត្រូវដឹងចំនួនណាធំជាងតូចជាងនោះយើងនឹងងាយក្នុងការរៀបគាត់ណារៀបប្រភេទអញ្ចឹងគុណអានទាំងអស់គ្នាដូច្នេះរៀបលំដាប់ប្រភេទពីតូចទៅធំគឺមាន2ភាគ6បន្តមក3ភាគ6 5ភាគ6ឬយើងបញ្ច្រាស់វិញគាត់ណារៀបលំដាប់ប្រភេទពីធំទៅតូចមកយក5មកដាក់មុខវិញ5ភាគ6ធំតូចជាង5ភាគ6គឺ3ភាគ5 1ដូចបំផុតគឺ2ភាគ5 1បាទតោះអញ្ចឹងគុណទៅមកមើលបំរាប់របស់គេអញ្ចឹងដើម្បីរៀបលំដាប់ប្រភេទមានភាគបែងដូចគ្នាពីតូចទៅធំឬពីធំទៅតូចយើងត្រូវប្រៀបធៀបភាគយកនិងភាគយករួចរៀបតាមលំដាប់កើនឬលំដាប់ចុះណារួចរៀបតាមលំដាប់កើនឬលំដាប់ចុះអញ្ចឹងភាគបែងដូចគ្នាវាស្រួលយើងមើលនេះយើងប្រៀបធៀបភាគយកនិងភាគយកណាអញ្ចឹងម្ដងទៀតដើម្បីកាន់តែយល់ច្បាស់យើងអានឡើងវិញគាត់ណាដើម្បីរៀបលំដាប់ប្រភេទមានភាគបែងដូចគ្នាពីតូចទៅធំឬពីធំទៅតូចយើងត្រូវប្រៀបធៀបភាគយកនិងភាគយកណាគាត់ណាភាគយកនិងភាគយកនេះ2 3 5ចឹងតាមលំដាប់ធំតូចមកគាត់ណាអញ្ចឹងមកទៀតរួចរៀបតាមលំដាប់កើនឬលំដាប់ចុះបាទបើដំបូងយើងចង់កើនពីតូចទៅធំហើយបើយើងចង់ចុះយើងដាក់ធំមុនពីធំទៅតូចយ៉ាងណាយ៉ាងណាយើងមកមើលលំហាត់ទាំងអស់គ្នាចាំមើលតែកូនជុលហើយកូនហាត់ធ្វើនៅផ្ទះនៅក្នុងសភៅក៏បានឬក៏គិតផ្ទាល់ជាមួយលោកគ្រូហ្នឹងណាតោះលំហាត់1ចូលរៀបលំដាប់ប្រភេទពីតូចទៅធំហ្នឹងណារៀបលំដាប់ប្រភេទពីតូចទៅធំជុងកូនដាក់ណាមុនគុណនេះសត្វភាព8ដូចគ្នាឯកលដាក់ខាងណាមុនបាទដាក់2មុនគេឲ្យ2តូចទៅធំអញ្ចឹងលោកគ្រូទៅសេះផ្ទាល់លើនឹងតែម្ដងបើកូនសេះសភៅកូនចំឡងវាដាក់តាមលំដាប់មកគាត់ណាដាក់តូចមុនលោកគ្រូសេះនេះជាមើលអញ្ចឹង2ភាគ8គាត់ណាបន្តមកទៀតម៉ាងគាត់បាទ3 2ហើយ3 3ហើយ4គាត់ណា4ភាគ8បន្តមក5ភាគ5 3ចុចជ្រៀងមកគាត់ណា5ភាគ8នឹងឲ្យ2តូចទៅធំចុះខាងខខាងណាតូចជាងគុនអញ្ចឹងមាន3ភាគ6មាន2ភាគ6និងមាន4ភាគ5 1តើគុនចាប់ដើមរៀបគុនណាបាទ2ភាគ6តូចជាងចុះបន្តមកទៀត3ត្រឹមត្រូវចុះបន្តមកទៀតបាទគឺចុងក្រោយគេ4ណាគុនណាគុនសាអានមកនេះហ៎2 3 4 2ភាគ6 3ភាគ6និង4ភាគ5 1អរគុណតើគុនទៅគិតលំហាត់កើជាមួយលោកគ្រូយ៉ាងសតភាព4ដូចគ្នាគាត់ណាមាន2ភាគ4 1ភាគ4 3ភាគ4និង4ភាគ4តោះទៅសេះមួយណាមើលកូនបាទ1គាត់ណាអញ្ចឹង1ភាគ4ចុះបន្តមកទៀតបាទ2ភាគ4ហើយ3ភាគ4ហើយចុងក្រោយគេគឺ4ភាគ4គាត់ណាបាទអញ្ចឹង1 2 3 4ពីធំទៅតូចតោះលំហាត់ខើល
បាទលំហាត់ខោក៏មិនពិបាកដែរគាត់ណាដូចតែលំហាត់ក្រោយទេអញ្ចឹងតូចយើងគេគឺ1ភាគ5ម៉ានរៀននេះ2ភាគ5តមកបាទ3ភាគ5ចុងក្រោយគេ4ភាគ5បាទគុណគុណយល់ណាគាត់ណាបាទគុណចេះហើយតោះលំហាត់ទី2អញ្ចឹងលំហាត់ទី2គេឲ្យយើងរៀនលំដាប់ប្រភេទពីធំទៅតូចណាគាត់មកយ៉ាងខ្លាំងហ្នឹងណាមិនមែនរៀបតូចមុនទេគឺធំធំមុនអញ្ចឹងគុណមើលអាណធំគាត់ណាអញ្ចឹងលោកគ្រូដោយសារលេខនេះរៀងចង្អៀតគូសិខាងក្រោមគាត់ណាកបាទអញ្ចឹងគុណទៅសេមកធំណាមុនគុណធំនេះគាត់ណា4 4ភាគ4ធំបន្តពី4អីគេ3 3ភាគ4ចុះបន្តពី3បាទ2 2ភាគ1ចុងក្រោយគេគឺ1ភាគអាយ៉ា2ភាគ4គុណតមកគឺ1ភាគ4តាគុណលំហាត់ខបាទណាធំមុនគុណណាបាទ5 5ភាគ7តមកអោ4បាទ4តូចជាង5ចុះមកទៀតអញ្ចឹងពីធំទៅតូចគុណណា4ភាគ7បន្តមកចង់ឲ្យគុណស្គាល់ចំនួនអញ្ចឹងគុណណាគេឲ្យគុណទៅតែហាត់ដើម្បីឲ្យគុណចំណាំឲ្យគុណស្គាល់កាន់តែច្បាស់បាទ3ភាគ7តោះចង់ក្រោយគេ1ភាគ7បើគុណមិនសើហាត់គុណមិនចឹងឆាប់ចំណាំគុណចឹងត្រូវតែហាត់ច្រើនដងច្រឡំចូលសភៅផងទៀតគុណណាតោះអញ្ចឹងចូលទៅលំហាត់កើបាទអញ្ចឹងការព្យាយាមមើលផងគុណហាត់ធ្វើបន្តណាព្រោះគុណដឹងផងឮផងចឹងកូនមានភាពចំណាំនៅក្នុងខ្លួននៅក្នុងចិត្តគាត់ណាចឹងកូនគិតទៅកូនឆាប់ចេញគុណឆាប់គាត់ចេញតោះធំជាងគាត់ណារៀនដាប់ប្រភពពីធំទៅតូចចឹងកើមួយណាធំនេះ8គាត់ណាបាទ8ហើយ5អូលោកគ្រូភិក្សុ8ភាគ9តោះ8ហើយ5ភាគ9តបមកគាត់ណាបាទ4ភាគ9ចុងក្រោយគេ2ភាគ5 4អស្ចារ្យតាគាត់ចូលទៅលំហាត់ខោណាស្បតកូនខ្លះអត់បានផ្សេងមែនតែបានគិតជាមួយគ្នាណាបង្កើតទៅជាបញ្ញាគាត់ណាតែយើងអាសាគិតឲ្យមានបញ្ញាតាគាត់មួយណាធំជាងខោបាទ7ភាគ10ចុះម៉ូតូបន្តិចបាទ6ឃើញទេធំហើយចុះម៉ូតូម្ដងបន្តិចម្ដងបន្តិចចុះស្អីតូចជាង6គឺមានតែ5ហើយចុងក្រោយគេគាត់បាទ3ភាគ10បាទអស្ចារ្យមែនអញ្ចឹងយើងបានបញ្ចប់លំហាត់យើងឲ្យគាត់ណាបាទយើងនឹងបន្តទៅមេរៀនណាចំណុចមេរៀនបន្តណាកូនតាមដានមេរៀនទាំងអស់គ្នាណាទាន់មេរៀនយើងនៅស្រួលស្រួលកាលណាមេរៀនយើងនៅស្រួលយើងអត់សូវពិបាកគិតទេកូនណាអញ្ចឹងយើងរៀនឲ្យច្បាស់ហើយដល់ពេលយើងចូលមេរៀនពិបាកព្រោះយើងកាន់តែចេះព្រោះមេរៀនរបស់យើងយើងបានរៀនបានល្អល្អបើណាល្អល្អណាតាកូនអញ្ចឹងប្រភេទស្មើគ្នាស្អីទៅកូនប្រភេទស្មើគ្នាហ្នឹងនេះប្រភេទស្មើគ្នាស្មើកន្លែងណាមកលើស្មើក្រោមមកចាំមើលកូនណាណានេះរូបនេះគឺមានប្រវែងដូចរូបទី2ដូចរូបទី3ក៏ប៉ុន្តែវាមានការចែកខុសៗគ្នាណាគាត់ណាអញ្ចឹងប្រវែងស្មើគ្នានេះប្រហែលជាគេចង់និយាយអញ្ចឹងគាត់ណាប្រវែងវាស្មើគ្នាគ្រាន់តែប្រភេទខាងលើគេបែងចែកទៅជា2ភាគប្រភេទខាងក្រោមទី2នេះគេបែងចែកជា4ភាគព្រោះមើលទៅភាគបែងក៏ដឹងហើយរាប់រូបក៏ដឹងដែរគាត់ណាហើយប្រភេទខាងក្រោមគេហ្នឹងទី3ហ្នឹងគេបែងចែកវាជា8ភាគគាត់ណាអញ្ចឹងមិនត្រឹមតែប្រវែងសរុបប្រវែងវានៃប្រភេទមួយមួយហ្នឹងវាស្មើគ្នាទេសូម្បីចំនួនដែលចែកហ្នឹងទោះវាចែកជាតូចតូចតូចប៉ុណ្ណាដែរក៏ឃើញតែពាក់កណ្ដាលដូចគ្នាប្រហែលជាចំណុចហ្នឹងហើយដែលគេហៅថាប្រភេទស្មើនេះចាំមើលគេប្រាប់ពូនថាម៉េចទេកូនណោះគូបញ្ជូនកូនប៉ុណ្ណឹងសិនឃើញទេ1ភាគ2នេះ1ភាគ4មកន័យថា1ភាគ2វាកាត់ជា2ទៀតនេះកាត់ជា8កូនណា
ចឹង1ចែកជា2បាន2តទៅទៀតចឹង2ពីរដង4នេះកាត់ជា4ឡើង8ចឹងលោកគ្រូនាងគ្រូអានគាត់ណា1ភាគ2 2ភាគ4និង4ភាគ8នេះប៉ុណ្ណឹងប៉ុណ្ណឹងប៉ុណ្ណឹងមានតម្លៃស្មើគ្នាហេតុអីគាត់អឺគេហៅថាប្រភេទស្មើគ្នាហេតុអីបានគេហៅស្មើគ្នា1ភាគ2ណា1និង2ខុសគ្នាសោះគាត់ណាអឺហើយនឹង4ភាគ8មានតម្លៃស្មើគ្នាគេហៅថាប្រភេទស្មើគ្នាគាត់អាចឲ្យចម្លើយបានទេគាត់ហើយបានគេហៅប្រភេទស្មើគ្នាពីព្រោះទោះបីតួលេខវាយើងឃើញថាវាខុសគ្នាតែជាតែជាស្ដែងគឺវាស្មើគ្នាតាមរយៈប្រវែងមិនចឹងហ្នឹងប្រវែងវាយើងមើលរូបវាដល់ស្មើគ្នាហើយតែដោយសារវាចែកទុយទុយចឹងយើងថាលេខច្រើនតាមពិតទៅប្រវែងវាស្មើគ្នាឥឡូវយើងទៅមើលមួយចំណុចត្រង់កន្លែងនេះគេបញ្យល់គាត់ណាតែហេតុអីបានគេស្មើគ្នានេះទៅមើលនេះវិធីរបស់គេឲ្យនឹងបំរាប់គាត់ណាចាក៏1ភាគ2ស្មើអាមែនគុណមិននេះថា1គុណនឹង2ហើយ2ហ្នឹងក៏គុណនឹង2ស្មើ2ភាគ4ស្មើនឹងប្រភេទ1ភាគ2ស្មើ1គុណនឹង4 2គុណនឹង4ស្មើ4ភាគ5 3យ៉ាគេចង់បញ្ចូលមិនគុណខ2ចែកនឹង2បាទ2ភាគ4ណាហើយ4ចែកនឹង2ស្មើ1ភាគ2ហើយបន្តមកទៀតស្មើនឹងប្រភេទ4ចែកនឹង4ក៏ស្មើ1ភាគ2ណាចេះគាត់ណា4និង4ចែក4ចែក4បាន1ហើយ8ចែក4បាន2ដូច្នេះប្រភេទ1ភាគ2ស្មើនឹងប្រភេទ2ភាគ4និង4ភាគ5 3តោះយើងទៅអានបំរាប់ជាបញ្ញត្តិរបស់គេហ្នឹងគាត់ណាបើយើងនឹងបើយើងគុណឬចែកភាគយកនឹងភាគបែងចែកភាគយកនិងភាគបែងបានន័យថាចែកភាគយកផងចែកភាគបែងផងនឹងមួយចំនួនដូចនេះគុណបើគុណ2 2ដូចគ្នាបើចែកចែក2 2ដូចនេះបើគុណគុណនឹង4 4ដូចគ្នាបើចែក4នឹង4ដូចគ្នាទាំងភាគយកទាំងភាគបែងខុស2 0បាទមានប្រមាណដល់1 2 3 4 5 6ក៏ខុស2 2 0នោះយើងបានប្រភេទស្មើគ្នាអូកន្លែងហ្នឹងគុណណាអញ្ចឹងវិធីយើងមិនអាចមើលរូបក៏បានដែរគុណណាយើងត្រូវចាំថាកាលណាវាគុណភាគយកនឹងចំនួនដូចគុណនឹងភាគបែងដូចគ្នាដែរនោះគេនឹងបានប្រភេទស្មើគ្នាណាគុណណាអ្នកគាត់អាយមើលអញ្ចឹងរូបនេះដោយសារគេបន្ថែមឲ្យបាន2ចំណែកបានន័យថាគេគុណនឹង2អញ្ចឹង1គុណ2 2ហ្នឹងគាត់ណាគូទៅសេកន្លែងហ្នឹងអញ្ចឹងរូបនេះគេបានបែងចែកជា2ចំណែកទៅហើយយើងទៅសេ1ភាគ2ហើយអា1ភាគ2ហ្នឹងគេបំបែកជា2ចំណែកបន្តទៀតអញ្ចឹងបានន័យថាវាត្រូវគុណនឹង2ដូចគ្នាគាត់ណាបាទវាកាច់មួយខាងចែក2មួយខាងចែក2អញ្ចឹងវាត្រូវគុណនឹង2 1 2ដង2លោកគូសិរៀងចុះក្រោមបន្តិចបាទភាគបែង2 2ដង4គឺឃើញវាបាន2ភាគ4ណាហើយច្រាស់មកវិញយើងអាចចែកគាត់ណាតាមនេះគេឧទាហរណ៍មើលកាលណាអានឹងខាត់សម្រួលភាសាមួយយ៉ាងទៀតគេថាសម្រួលគាត់ណាអញ្ចឹង4 2ចែក2បាន1 4ចែកនឹង2បាន2ណាគាត់ណាអញ្ចឹង1ភាគ2ស្មើ2ភាគ4ឬក៏ស្មើ4ភាគ8យ៉ាងមិនយ៉ាងណាកូនមកមើលលំហាត់ទាំងអស់នេះអញ្ចឹងពន្ធ្វើយូរយូរទៅគង់តែយល់ហើយគុណបាននឹងត្រូវការហាត់គ្រប់យ៉ាងតោះគុណសាក់ធ្វើមកគុណលំហាត់នេះគុណណាចូលបំពេញប្រអប់មែនណានេះក្នុងប្រអប់នេះខាងក្រោមអញ្ចឹងគុណមើលរូបផងគុណគិតតាមវិធីផងគុណណាតោះកនេះរូប1បានចែកជា2នេះគេបានចែកជា3គុណណា1ចែកជា3តទៀតអញ្ចឹងបានន័យថាវាត្រូវគុណនឹង3គុណណា3 3ដូចគ្នាចឹងតើអានេះ1ភាគ2ខាងកងស្មើប៉ុន្មានគុណ
ទាំងអស់វា1 2 3 4 5 6អញ្ចឹងវា6មែនទេគុនហើយមកខាងមកខាងគឺ2អញ្ចឹង2ភាគ6នោះគុនណាចាយគុន2 6ធ្វើអត់អេ3នេះអី3ឬ2បាទមែន2ទេគឺ3នេះ1 2 3ភាគសរុបទាំងអស់5 1អញ្ចឹងគាត់គិតថា1គុនប្រហែល3មួយគុណនឹង3ចុះ2គុណនឹងមក6 2គុណនឹង3ឃើញទេឃើញវាគុណ3ដូចគ្នាដែរបាទ2 3ដង6 1 3ដង3អញ្ចឹងកាលណាវាគុណនឹងចំនួនដូចគ្នាអញ្ចឹងអាហ្នឹងគេហៅថារបៀបស្មើនេះផ្នែកខាងហ្នឹងគឺវាស្មើស្មើគ្នាទោះវាមានចំណែកតូចតែសរុបគឺស្មើខាងលើដែរតាខគុណខយ៉ាងម៉េចខគុណបាទ1ភាគ2អញ្ចឹងខាងក្រោមប្រហែលភាគ1 2 3 4 5អញ្ចឹង5ណាគុណណាតាមភាគភាគទាំងអស់ហ្មងគេអញ្ចឹងមកខាងគុណ5មកខាងទីគុណ5ទាំងអស់បាន10អញ្ចឹងហ៎10អញ្ចឹងគុណគិតមើលតើ2គុណប្រហែល10បាទ2គុណនឹង5ដូចគ្រូថាមិញចុះ1គុណប្រហែលស្មើ5 1គុណនឹង5អញ្ចឹងកាលណាគុណនឹងចំនួនដូចគ្នាអញ្ចឹងគេហៅថាប្រភេទស្មើស្មើគ្នាទៅមើលរូបក៏បានដែរបាទពេលទៅពេលយើងយល់ហើយយើងលែងមើលរូបហើយតាអញ្ចឹងគុណត្រូវចាំណាតាមមេរៀនរបស់យើងយើងគុណឬចែកភាគយកនិងភាគបែងណាភាគយកនិងភាគបែងនឹងមួយចំនួនដូចគ្នាបាទខុសពី0បើថាភាគយកគុណ2ភាគបែងក៏គុណនឹង2ដែរអញ្ចឹងបើគេចែកគេច្រើនហៅពាក្យសមរួលគាត់ណាឲ្យធំមកតូចតោះឥឡូវគុណមើលនេះគេលេខដាក់រូបហើយគេឲ្យគុណគិតបំពេញរាល់តួលេខណាដែលគុណនឹងទៅឃើញ4ណា2ភាគ3អញ្ចឹងតើគេឲ្យបានភាគស្មើគ្នា2គុណនឹងបាន4បាទគុណសុខមាន2ត្រូវហើយ2គុណនឹង2បើដឹងថា2គុណនឹង2ស្មើ4ខាងក្រោមមិនគិតទេគឺក៏បំពេញ2ដូចគ្នាចាំមើលត្រូវអត់3 2ដង6ណាឃើញឃើញតើគាត់បាទអញ្ចឹងឃើញវាស្រួលហើយគាត់អញ្ចឹងតែគុណរកខាងលើឃើញខាងក្រោមក៏ដូចគ្នាបើគុណរកខាងក្រោមឃើញនេះឃើញទេខាងលើគេលាក់វិញឥឡូវចាំមើលខាត់លំហាត់ខោតែម្ដងតាគាត់3ភាគ4អញ្ចឹងធ្វើមិនគេប្រាប់ភាគបែង8អញ្ចឹង4ម៉ាត់ដង8គាត់បាទ4 2ដងអញ្ចឹងខាងលើក៏2ដងបាទគុណសាក់គុណមើល4 2ដង8ត្រូវ3 2ដង6ឃើញទេ6តោះងើគុណនេះគេប្រាប់ភាគយកម្ដង1ភាគ5អញ្ចឹង1គុណប៉ុន្មាន2 1 2ដងអញ្ចឹងខាងក្រោមក៏2ដែរគុណណា5 2ដង10ឃើញទេគុណតោះចោនេះចែកគុណណាគេសរុបភាគវិញអញ្ចឹង8ចែកប៉ុន្មានបាន4គុណគិតចេះក៏បាន4ប៉ុន្មានដង8បាទ4 2ដងអញ្ចឹងគិតទៅវិញ8ចែក2បាន4 4 2ដង5 3អញ្ចឹងបាន2ខាងលើក៏បាន2ចំនួន2ដូចគ្នាអញ្ចឹង2ចែក2បានមកគាត់2ចែកនឹង2បាន1បាទមេ2ហ៎2ម្ដង2បាទឆគាត់បាទឆគេលាក់គូនហើយអញ្ចឹងគងគាត់ទៅតើ3ចែកប៉ុន្មានបាន3ចែកប៉ុន្មានបានបាទគិតមើលករណីមានតែ1ទេគាត់គឺ3ចែកនឹង3ចែកនឹងបាទ3ចែកនឹង3អាចចែក1ក៏បានគាត់3ចែកនឹង3បាន1អញ្ចឹងខាងក្រោមក៏3ដែរ6ចែក3បាន2ណា1 3ដង3 2 3ដង5 1បាទអរគុណគុណតាអញ្ចឹងចង់ក្រោយគុណណាតា6ចែកប៉ុន្មានបាន6ចែកនឹង3គុណណា6ចែកនឹង3ចែកនឹង2ក៏បានដែរគុណតែយើងចង់ជំរួលវាតូចទៅតូចទៅគុណណាអញ្ចឹង6ចែកនឹង3បាន2អញ្ចឹងខាងក្រោមក៏3ដែរ6ចែក3បាន3គុណណាខាងនេះក៏ដែរខាងនេះគុណអាចចែក3ចែកនឹង1គេមិនបាច់ប្រើក៏បានដែរណាគុណតោះអរគុណអូតាកណែយើងតល់ចំណុចមានរៀងមួយទៀតគុណណា
វិធីបូកប្រភាគមានភាគបាញ់ដូចគ្នាបាទអត់ប្របាក់ទេគុនដោយសារភាគបាញ់ដូចគ្នាយើងបូកតែភាគយើងនឹងភាគយកដូចគេប្រៀបធៀបដែរគុនណាដូចគេប្រៀបធៀបដូចគេរៀបលំដាប់ដែរអញ្ចឹងមួយភាគ4បូកនឹងមួយភាគ4អញ្ចឹងបូនបុកតែមួយនឹងមួយទៅណាបាន2នេះគុននេះអញ្ចឹងគេសេភាគបាញ់រួមមកគុន1បូក1លើ4អញ្ចឹង1បូក1បាន2 4ដដែលគុននេះដូច្នេះ1ភាគ4បូក1ភាគ4បាន2ភាគ4គុនណាបូកបញ្ចូលគ្នាអត់យក2ដងមកអញ្ចឹងបាន2ភាគ4មកភាគ2ភាគតោះគុនទៅមើលខ2ភាគ8បូក3ភាគ5 3អញ្ចឹងយើងរាប់ចូលគ្នាទៅវាបាន5ភាគណា2ភាគ3បូក3ភាគ8 5ភាគអញ្ចឹងវិធីបូកគាត់ទៅធ្វើ2ភាគ8បូក3ភាគ8ហើយបន្តមកគាត់សេភាគបាញ់រួមបានន័យថាគូបន្ទាត់យកធ្វើ8ដល់1មករួមគ្នាណាអញ្ចឹង2បូក3លើ8បាន2បូក3ស្មើ5 8ធ្វើមក5ភាគ5 3ដូច្នេះ2ភាគ8បូក3ភាគ8ស្មើ5ភាគ5 3តោះយើងទៅមើលបញ្ញត្តិដែលជាបំរាប់របស់គេគាត់អត់ស្អាតនឹងវាអាចឲ្យមើលលំហាត់ផងដើម្បីបន្ស៊ីគ្នាឲ្យឆាប់យល់ដើម3នៅគាត់ណាមកអានជាមួយលោកគ្រូដើម3បូកប្រភាគដែលមានភាគបាយដូចគ្នាយើងត្រូវបូកភាគយកនិងភាគយករីឯភាគបាយរក្សាទុកដណារក្សាទុកនៅដដែលថាម៉េចគាត់ណាដើម3បូកប្រភាគដែលមានភាគបាយដូចគ្នាយើងត្រូវបូកប្រយើងត្រូវបូកភាគយកនិងភាគយករីឯភាគបាយរក្សាទុកនៅដដែលតោះគាត់តោះយើងមកហាត់ធ្វើលំហាត់ទាំងអស់គ្នាចាំឆ្លើយផងគាត់ណា1ចូលបំពេញប្រអប់ខាងក្រោមណាគាត់ណាគាត់មើលរូបក៏បានណារូបខាងលើ2រូបខាងក្រោម3អញ្ចឹងភាគ8គាត់ណាអញ្ចឹងគេផាត់យក2ហើយគេផាត់យក3ទៀតអញ្ចឹងគេបូកចូលគ្នា2បូក3បានបាទបាន5គាត់ណា8នៅដដែលតោះ2 2 4គាត់ណាយើងមើលលេខក៏បាននេះ2បូក2 4 6នៅដតែឥឡូវយើងអស់អស់រូបមើលហើយយើងគិតទៅខ្លួនឯងទៅណាអញ្ចឹងលោកគ្រូទៅសេសញ្ញាស្មើនៅលើនឹងតែម្ដងគឺចាំគាត់ប៉ុណ្ណាគាត់ជាមួយគ្នាអគុណបញ្ញាគាត់ណាគាត់ច្រើនកាត់បញ្ញាច្រើនណាចេះដឹងតើគាត់អញ្ចឹងលោកគ្រូទៅសីអស់ហើយណា4គឺទុកដដែល5ទុកដដែលគាត់ស្វែងគុណឃើញទៅនិយាយឆាប់យល់គាត់ណា6ទុកដដែល5 3ទុកដដែលពីព្រោះបូកនឹងភាគបាញ់ដូចគ្នាភាគបាញ់ដូចគ្នាមិនខ្ញុំឯងគាត់គឺយើងអត់បូកទេយើងទុកវិញនៅដដែលយើងបូកតែភាគយកដែលខុសគ្នាអាយ៉ាលោកគ្រូសីខុសបាទគឺ6ខ្ញុំមើលផង9 8អានេះនៅ7អានេះ8ចាស់គេបានបើគាត់ណាគឺស្រីគាត់ឆាប់យល់1បូក2 3បាទត្រឹមត្រូវ3បូក1 4ងាយគាត់ណា2បូក3 5ភាគ6ណា2បូក5 7ភាគ8ចាស់2បូក3 5ភាគ7 2បូក2 4ភាគ8 1បូក5 6ភាគ7 1បូក4 5ភាគ6ណ៎3បូក5 8ភាគ5 4បាទល្អណាស់យើងចាប់មេរៀនយើងមួយទៀតហើយគាត់ណាតោះមេរៀនចំណុចមួយទៀតគាត់ណាចំណុចមេរៀនមួយទៀតវិធីដកប្រភាគមានភាគបាញ់ដូចគ្នាបាទអញ្ចឹងបេកូនចេះបូកមិញហើយដកក៏អត់ពិបាកទេគាត់ណាភាគបាញ់វាទុកនៅដដែលណាវិធីដកប្រភាគមានភាគបាញ់ដូចគ្នាអញ្ចឹងគេមានផាត់យក4ភាគប៉ុណ្ណាហើយគេដក2ភាគចេញណាចឹង4ដក2ខ្ញុំសល់2គាត់ណា6នៅដដែលយើងគិតភាគសរុបអញ្ចឹងយើងបង្ហាញគេថាសរុបមានប៉ុន្មានអញ្ចឹងដូចគ្នា4លើ6ដក2លើ6អញ្ចឹងយើងនិយាយភាគបាញ់រួម6នៅខាងក្រោមយើងដកទៅខាងលើទេ4ដក2ខ្ញុំសល់2អញ្ចឹង2ភាគ6ដូច្នេះ4ភាគ6ដក2ភាគ6ស្មើនឹង2ភាគ5 1
ឥឡូវគុនទៅមើលគេបញ្យលអាខប៉ុណ្ណាលំហាត់ទីខនោះឧទាហរណ៍ទីខ7ភាគ8ដក2ភាគ5 3អញ្ចឹងទាំងអស់8ភាគគេបានផាត់តាំងពីដំបូងគឺ7ភាគបន្ទាប់មកគេដក2ភាគចេញតទៀតគុនណាអញ្ចឹងយើងទៅសេភាគបាយរួមមក7ភាគ8ដក2ភាគ8ភាគបាយរួមវាគឺ5 8យើងដកទៅចំនួនភាគយក2 7ដក2នៅសល់5អញ្ចឹងឃើញ5ភាគ5 3ដូច្នេះ7គុនណាភាគ8ដក2ភាគ8ស្មើ5ភាគ5 3តោះអញ្ចឹងយើងមកអានបញ្ញត្តិវាបាក់ផាយគ្នាណាគាត់ណាបញ្ញត្តិនេះដើម្បីដកប្រភេទដែលមានភាគបែងដូចគ្នាយើងត្រូវដកភាគយកនិងភាគយករីឯភាគបែងរក្សាទុកនៅដល់ដែលតើកូនអានឡើងវិញជាមួយលោកគ្រូដើម្បីដកប្រភេទដែលមានភាគបែងដូចគ្នាយើងត្រូវដកភាគយកនិងភាគយករីឯភាគបែងរក្សាទុកនៅដល់ដែលបាទអង្គនៅបានខំហាត់អានគាត់ណាតោះចាំយើងមកខំធ្វើលំហាត់ទាំងអស់នេះបាទលំហាត់ទៅគាត់ណាតោះមួយចូលបំពេញប្រអប់ខាងក្រោមតោះអញ្ចឹងរូបទាំងអស់មាន8ភាគហើយគេផាត់យក6គាត់ណា1 2 3 4 5 6ហើយក្នុងនេះគេដក2ចេញទៀតតោះសមហើយគាត់បាទអញ្ចឹងគូនគិតយកតែម្ដងទៅ6ដក2នៅសល់4ត្រង់8នៅដោដែរណាគាត់ណាបាទដកអស់1 7ដក1សល់6 8ដក8អស់មានដកតិចគាត់ណាខ្ញុំច្រឡំវាបាយទឹកនៅដោដែរណាគឺវិញអារម្មណ៍ហ្នឹងគាត់ណាតាកើគាត់កើ5ទឹកនៅដោដែរ4ដក1បាទ3 6ទឹកនៅដោដែរគឺដូចគ្នា5ដក2 3 7ទឹកនៅដោដែរគាត់ណា5ដក3 2ណាគាត់ចឹងចូលមកលំហាត់ចុងក្រោយគេគាត់ណាយើងនឹងសោះចំណោតច្រើនណាកូនចឹងយើងធ្វើលំហាត់សឹងថ្ងៃហ្នឹងចូលរោគផលដកប្រភេទខាងខាងក្រៅបាទចឹងយើងទៅសេសញ្ញាស្មើនៅលើហ្នឹងមកដើម្បីបង្កភាពលឿនណាកូនណាបាទលោកគ្រូមិនទៅសេកន្លែងផ្សេងទេលោកគ្រូនាំកូនគិតនៅកន្លែងហ្នឹងតែតែម្ដងបាទលោកគ្រូសុំលុបសញ្ញាខាងទេចឹងកូនចាំគិតទៅណាលោកគ្រូទៅសេឲ្យមើលពយល់ឲ្យឃើញចឹងឲ្យគូនគិតមកសាអញ្ចឹងគូមានពេលបន្ថែមកាត់ពីជុំសៀវភៅគូណាមិនធ្វើតែម្ដងទេគូចង់ឲ្យជិះឲ្យប្រសពឲ្យលះគូអាចធ្វើលំហាត់នឹងច្រើនដងគូណា2 3ដងអីទៅណាតែឥឡូវយើងគូគិតជាមួយលោកគ្រូអញ្ចឹងគូត្រូវចាំថាដកប្រភេទដែលមានភាគបែងនេះគ្នាភាគបែងទុកនៅដដែលដកតែភាគនៅខាងលើគូណាភាគយក5ដក2បាទ3តា6នឹងហើយនៅដដែល5ដក3 2ភាគបែង4ទុកនៅដដែល2ដក1 1ភាគបាយទុកនៅដដែល3 2ដក1 1ណាចង់បញ្ច្រាស់លេខ1ទៅណោះ1តាភាគបាយ5ទុកនៅដដែល4ដក3 1ភាគ8នៅដដែល7ដក4 3ភាគ10នៅដដែល8ដក5 3ណាគាត់ត្រឡប់គិតចឹងណាតាភាគ9នៅដដែល4ដក3បានគាត់1បាទគាត់ច្រើនអញ្ចឹងនៅបន្តិចទៀតយើងនឹងហៀទៅរៀនធ្វើចំណោតចំណោតច្រើនណាគាត់ណាព្រោះចំណោតហ្នឹងមកវីដេអូចាំវែងទៅវាគាត់ណាបាទអរគុណច្រើន